ចឹងទៅខ្ញុំមានសំណួរខ្លះចង់សួរអ្នកទៅកាន់ដែលគាត់ public ចឹងណាពួក ហ្នឹង គាត់ ហើយ ផុសរហូតមួយអាទិត្យក៏2 3 4 5ដងផុសផុសផុសហើយតែតែឃើញវីដេអូគេ viral គេ ខ្លាំងហ្មង គេ អូយ គេដល់ស្រុកគេនិយាយទៅជួយហេងហ្មងណា គាត់ជាជាតិសិង្ហបុរី ចា គាត់ជាជាតិជាតិជាសង្ហបុរីកាត់ជាមួយឥណ្ឌូនេស៊ីចាហើយ បានកុំកាត់ នេះល្អស្រឡាញ់ម៉ាក់ប៉ាខ្ញុំស្រឡាញ់ខ្ញុំហើយខ្ញុំគិតថាគាត់ជាមនុស្សដែលអាចមើលថែខ្ញុំបានចាហើយខ្ញុំអត់ដឹងថាគាត់សុំខ្ញុំរៀបការហ្នឹងឯងគាត់មានកម្រងហៅខ្ញុំហៅខ្ញុំទៅកូរ៉េអញ្ចឹងពួកខ្ញុំក៏ទៅដល់កូរ៉េហើយខ្ញុំឆ្ងល់ដែរហេតុអីបានគាត់យកអំឡុងពេលចាប់ពីថ្ងៃទី15រហូតដល់ថ្ងៃ20ជាងព្រោះថ្ងៃ18ជា anniversary ពួកខ្ញុំហើយថ្ងៃ18ហ្នឹងជាថ្ងៃអីដែលពួកខ្ញុំចាប់ផ្ដើមមានហ្នឹងគឺ18គឺលេខ18រហូតទៅដល់ផ្ទះក៏18ចាប់ទិញអីគ្រប់យ៉ាងគឺ18ទាំងអស់អញ្ចឹងខ្ញុំមានអារម្មណ៍ថាអឺគាត់នឹងតែសុំខ្ញុំហីខ្ញុំមានអារម្មណ៍ លក្ខណៈដឹងតែធ្វើអត់ដឹង ចាខ្ញុំមានអារម្មណ៍ដឹងដោយសារគាត់ថាខ្ញុំទៅញ៉ាំអូម៉ាកាសេនៅពេលល្ងាចខ្ញុំស្មានគាត់នឹងសុំខ្ញុំពេលល្ងាចអញ្ចឹងពេលព្រឹកហ្នឹងខ្ញុំអត់មានបានត្រៀមខ្លួនអីទាំងអស់ខ្ញុំធ្វើធម្មតាផាត់មុខអីក៏ខ្ញុំអត់មានបានផាត់ដែរព្រោះខ្ញុំគិតថាអូល្ងាចបានសំខាន់ ចា មានណាបងគាត់សុំខ្ញុំរៀបការនៅក្នុងវាំងកូរ៉េហ្នឹងចា លើកលើកអៀនហ្មង មានអារម្មណ៍មិនដែរពេលហ្នឹង រំភើបបងនិយាយទៅណាគេខ្ញុំជឿថាមនុស្សស្រីគ្រប់គ្នាក៏ចង់បានប្រប្រភេទហ្នឹងហើយខ្ញុំជាមនុស្សដែលសំណាងដែលខ្ញុំបានមនុស្សល្អដូចគាត់